មើលបងប្អូនបងសំណាញ់នៅចិត្តហាងខ្ញុំបាទថ្ងៃហ្នឹងទឹកធ្លាក់ច្រើនត្រីក៏សបោដែរបងប្អូនណា ចាស់ពូវាលខ្លួន សបោតែគេគឺត្រីច្បាស្កាត់មានខ្លះសេតកកទៀតណាបាទអ្នកខ្លះបានមានត្រីទួអីដែរនេះទឹកធ្លាក់នៅចិត្តហាងលោកពោបងប្អូនមានសំណាញ់អីមកបោកបានត្រីច្រើនបាទមានតកកខ្លះសេឲ្យហើយកុំឲ្យស្អុយត្រីហ៎បាទនេះសបោត្រីច្បាស្កាត់នេះសបោបាទនេះបងប្អូនតោបងប្អូនមកបងសំណាញ់បាទនៅចិត្តហាងលោកពោបាទបាទនេះសកម្មភាពបងបងគាត់បងសំណាញ់នៅចិត្តហាងលោកពោសំណាញ់នេះមានត្រីអត់ មកយកវាអស់ ហើយជាបានអត់មើលទៅ នេះចូលចូល បាទចូលតើនេះបាទណចូលច្រើនដែរណាបាទអូបាទសំណាញ់ច្រើនមកគាត់ណាបីនៅនេះមួយឆ្នាំមានទឹកតែម្ដងធ្លាក់ម្ដងពីរដងអស់ នេះមិនត្រូវនេះនេះ អូมันច្រើនណាស់អ្នកបានមកត្រង់មកត្រង់ណាត្រីបាទឆ្កាត់បាទនេះមកសំណាញ់បាទបានត្រីចឹងបាទនៅបន្លាយកាត់ចិត្តលំពោបាទបាទនេះត្រីបងបានមានតែទូតែច្បាស់ឆ្កាត់មកសំណាញ់បាន1គីឡូ។